កាន់តែឡើងកូតហើយមាសសុកសោភាបើកជំនួយរកស៊ីធំសំផតហាងមាសសុកសោភាសម្រាប់ធម្មជាតិជាផ្លូវការកាលពីព្រឹកមិញបាទទោះបីជាមួយរយៈពេលនេះយើងសង្កេតឃើញថាតារាចម្រៀងស្រីដែលមានទឹកដមសំនៀងផ្អែមពីរោះនៅនាងមាសសុកសោភាកំពុងតែមមាញឹកនឹងការងារសិល្បៈយ៉ាងណាក្ដីក៏ប៉ុន្តែអ្នកនាងបានឆ្លៀតបន្ថែមជាមួយនឹងកិច្ចការរកស៊ីថ្មីដោយចាប់អាជីពក្នុងការធ្វើជំនួញដ៏ធំមួយជាមួយនឹងកញ្ញាស្រីអូនដោយបានធ្វើការបើកសម្ពោធហាងថ្មីរបស់ខ្លួនមានឈ្មោះថាមាសសុកសោភាសម្រាប់ធម្មជាតិកាលពីព្រឹកមិញផ្អែកតាមបទសម្ភាសន៍ក្នុងថ្ងៃដ៏ពិសេសរបស់ខ្លួនកាលពីព្រឹកមិញនេះអ្នកនាងមានសុខសុភាបានឲ្យដឹងថាខ្ញុំពិតជាមានសេចក្តីរីករាយជាខ្លាំងព្រោះថ្ងៃនេះជាថ្ងៃបើកជំនួញលើកដំបូងរបស់ខ្ញុំហើយចំថ្ងៃខួបកំណើតរបស់ខ្ញុំដែរបន្ទាប់ពីខ្ញុំបានសិក្សានិងស្វែងយល់ពីផលិតផលសម្រាប់ធម្មជាតិនេះអស់រយៈពេលជាច្រើនឆ្នាំមកនឹងបានឃើញថាទីផ្សារកាន់តែមានការគាំទ្រក៏សម្រេចចិត្តបើកជំនួញឡើងដោយមានការលើកទឹកចិត្តគាំទ្រយ៉ាងពេញទំហឹងពីគ្រួសារជាពិសេសគឺស្វាមីរបស់ខ្ញុំគួរបញ្ជាក់ផងដែរថាថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់អ្នកនាងមាសសុកសុភាហើយក៏ជាថ្ងៃផ្ដើមចេញរកស៊ីលើកដំបូងជាមួយនឹងផលិតផលដែលអ្នកនាងជ្រើសរើសឲ្យคล้ายទៅជាចាតំណាងនៅពេលនេះនៅមុនពេលសម្រេចចិត្តបើកចំនួនដ៏ធំនេះអ្នកនាងមាសសុកសុភាបានបញ្ជាក់ថារូបនាងបានសាកប្រើប្រាស់តខ្លួនរួចនឹងឃើញពីគុណភាពរបស់ផលិតផលនេះពិតប្រាកដមែនបន្ថែមចាប់ពីនេះទៅទៀតអ្នកនាងមាសសុកសុភាបានឲ្យដឹងដែរថាចំនួនលើកដំបូងរបស់អ្នកនាងមកលើការបើកហាងថ្មីនេះគឺក្រងទុនប្រមាណកន្លះលានដុល្លារព្រោះនាងទទួលបដិមផលិតផលទៅកាន់តំណែងចែកចាយទូទាំងប្រទេសដោយគិតមកត្រឹមពេលនេះនៅនាងមាសសុកសុភាមានតំណែងចែកចាយរបស់ខ្លួនជាង100សាខាទូទាំងប្រទេសហើយកម្មវិធីបើកសម្ពោធហាងរបស់អ្នកនាងមាសសុកសោភាសម្រាប់ធម្មជាតិរបស់តារាចម្រៀងស្រីរូបនេះគឺមានការអញ្ជើញចូលរួមពីសំណាក់តារាល្បីៗជាច្រើនដែលរួមមានលោកអេលិចចន្ទ្រាកញ្ញាមានសូនីតាកញ្ញាញឹមចន្ទថនលោកម៉ាដូណាកញ្ញាតៃលោកមាសសុករតនៈនីគ្រឿនកញ្ញារំដួលលិចទឹកនិងតារាល្បីៗជាច្រើនទៀតហាងមាសសុកសោភាសម្រាប់ធម្មជាតិមានទីតាំងនៅតាមបណ្ដោយផ្លូវជាតិលេខ2ក្នុងសង្កាត់ចក្រអង្រេក្រោមខណ្ឌមានជ័យនៅជាប់វិទ្យាល័យចក្រអង្រេក្រោមនេះមិនមែនជារឿងថ្មីនោះទេសម្រាប់តារានៅស្រុកខ្មែរយើងដែលងាកមកចាប់អាជីពចារកស៊ីបន្ថែមទៀតបន្ថែមទៅលើមុខរបរដែលមានស្រាប់ជាសិល្បៈដោយសារតែគេនឹកឃើញថាការងារសិល្បៈគឺមិនឋិតថេរនោះទេដូច្នេះហើយសិល្បៈសិល្បករសិល្បករនីយើងឥឡូវនេះគឺថាគាត់មានគំនិតចាមួយទៀតដោយការបើកនៅចំនួនផ្ទាល់ខ្លួនដើម្បីរកប្រាក់ចំណូលបន្ថែមទៀតសម្រាប់អាជីវភាពរស់នៅរបស់ពួកគាត់ផងដែរគូរំលឹកដែរថាអ្នកនាងមាសសុកសោភានិងអ្នកនាងចាស្រីអូនដែលជាអគ្គនាយិការបស់ក្រុមហ៊ុនផលិតផលសម្រាប់ធម្មជាតិអ្នកទាំងពីរក្រៅពីដៃគូជំនួយនឹងគ្នាដល់ស័កសមហើយនោះយើងក៏តែងតែបានសង្កេតឃើញចាសកម្មភាពសប្បុរសធម៌ចារបស់អ្នកទាំងពីរដែលតែងតែធ្វើរួមគ្នាជាការចែកអំណោយឬក៏វិភាគទានទៅដល់អង្គការនានាក្នុងការជួយទៅដល់ចាក្មេងកំព្រានិងក្មេងៗដែលជួបប្រទះជាមួយនឹងចាបញ្ហាដោយសារតែការចាប់រំលោភបំពានផ្លូវភេទជាដើមបន្ទាប់ពីបានឃើញអ្នកទាំងពីរសហការដៃគូចាប់អាជីពចាស់រួមគ្នាបែបនេះហើយធ្វើឲ្យแฟนៗនិងអ្នកលេខបណ្ដាញសង្គមជាច្រើនពិតជាមានការពេញចិត្តជាខ្លាំងចាជាមួយនឹងអ្នកទាំងពីរចា